ដល់ថ្ងៃស្លាប់អូយបងនេះលងលកស្មុកស្នែបើសិនបងស៊ីលុយយ៉ាត់ចាត់ចាញ់បោកពាកបងស៊ីណូចិត្តអូនដែលស្មោះបងលះបោកមិនសល់ល្ងងតែបងមិនឃើញដំឡៃបងទុកលោកស្រីត្រឹមជាមនុស្សល្ងងទុំធ្វើបងធ្វើបាបអូនក៏អូននៅតែមិនខានព្រោះចិត្តមួយនឹងអូនមកប្រគល់ជូនបងអស់ហើយតែវាយបងធ្វើយ៉ាងនេះហើយតែធ្វើយ៉ាងនេះយ៉ាតែអត់ចង់សួរថាអូយអូយយ៉ាយ៉ាលយលយអាប្រូទៅស្ដាប់អារបៀបបដូសេតណាភីចាប្រូទៅតែងមិញមែនអេតែងមិនគេតែងយូរបើថាយើងតំតៃវាមិនមែនតំតៃក៏ប៉ុន្តែរសាបត់ហ្នឹងបើសិនជាទូទៅអាហ្នឹងខ្ញុំនិយាយម៉ាត់តាមត្រង់នៅពេលដែលខ្ញុំចង់កែឆ្នៃអីមួយខ្ញុំអត់ចង់ឲ្យវានៅដដែលទេពេលវេលាខ្លះវាអាចថាសួរប៉ុន្តែវាអាចនឹងអារម្មណ៍របស់យើងពីមួយវគ្គពីមួយឆ្នាំទៅមួយឆ្នាំថ្មីមានការអាប់ដេតបទចម្រៀងបទយើងចាស់ប៉ុន្តែយើងជាត្រូវធ្វើអីឲ្យថ្មីចាចាំជួបភាពបទដដែលក៏ប៉ុន្តែគាត់ឆ្នៃជារសជាតិអីថ្មីប្លែកគ្រប់ឆាកអត់ទេខ្ញុំពេលទៅដកខ្យល់ក៏ខ្ញុំមានឆ្នៃមួយដែរប៉ុន្តែគាត់ថាខ្ញុំអត់តបចេញព្រោះតែវាលឹបចាអញ្ចឹងแฟนបងភីរងចាំតាមដានទាំងអស់គ្នាវាលឹបមិនហ៎វាលឹបមិនហើយបេដងតរខចោលដាត់បាត់ឲ្យខ្ញុំឆ្លាញ់ជាងគេបន្តបេដងតរខចោលឲ្យខ្ញុំឆ្លាញ់ជាងគេបំផុតណាចា2024វាគ្រប់ខ្ញុំ20ឆ្នាំទៅហងមាសហើយអូអេនីវើសារី20ឆ្នាំសារីខ្ញុំសារី20ឆ្នាំនៅហងមាសហើយចាយ៉ាថាដល់គេថាដល់គេណាសារីខ្ញុំ20ឆ្នាំមកអូសារីខ្ញុំ20ឆ្នាំផាសារីចាំចេះណាណាសារីខ្ញុំចង់ឲ្យចាក់ភាពចូលបាត់មួយទៀតឆ្នៃបងមួយទៀតខ្ញុំឆ្លាញ់ហ្នឹងបងតែបងណាអេឆ្លាញ់ពីខ្ញុំហ៎ដំចូលបាត់អីដំចូលបេរឹងពីអ្នកអីអ្នកម្លាញ់បាទបេរដេនិកអេស្រឡាញ់ប៊ីនិកអេស្រឡាញ់បាញ់ចូលជំនាន់ហ្នឹងបាទអត់ទេចង់និយាយថាស្រឡាញ់បត់ទៅចង់ឆ្នៃបត់មួយទៀតនិកអេស្រឡាញ់ប៊ីរៀបការមួយស៊ីថ្ងៃមុនម៉ៃផ្ញើឲ្យខ្ញុំសរសេរដែរមិនបត់ហ្នឹងទេបាត់អីបាត់អីអត់ទេបាត់អីគេអត់ទេពីបត់ហ្នឹងជួយឆ្នៃបត់ទៅរ៉ាស៊ីខ្លាំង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 អត់ទេមានរឿងក្នុងដៃក៏ច្រើនរ៉េបបត់រ៉ាស៊ីពេលខ្លះបាក់ថ្មងដែរហ្នឹងបត់រ៉ាស៊ីខ្លាំងភៀដែរតើអត់ទេលាគាត់មានរឿងអាចកំបាំងបូននៅក្នុងកណ្ដាប់ដែរភៀច្រើនអញ្ចឹងគាត់តែហ៊ានអា